ចាក់រុកនឹងគឺសហាវខូខៅណាស់អញ្ចឹងយើងមិនត្រូវឆាប់ជឿពាក្យចាក់រុកនោះទេអ្នកខ្លះនិយាយមកនិយាយយកអាភិបសំទំនងយកភិបសំទំនងប៉ុន្តែវាមិនមែនសំហេតុសំផលឬក៏ត្រឹមត្រូវទេលើកអានឹងមកចាក់រុកអ្នកខ្លះទៀតគឺថានិយាយយ៉ាងផ្អែមល្ហែមផ្អែមត្រជាក់ប៉ុន្តែខាងក្នុងគឺពឹសពលណាស់អ្នកខ្លះទៀតនិយាយចាក់រុកយ៉ាងស្ងួតប៉ុន្តែខាងក្នុងវិញគឺរលះរលួយអ្នកខ្លះនិយាយចាក់រុកយ៉ាងសុភាពរាបសារ ប៉ុន្តែគឺសហគូខៅបំផុតអ្នកខ្លះនិយាយដោយក្រមសិលធម៌វិជ្ជាជីវៈប៉ុន្តែបង្កប់ទៅដោយល្បិចកលដល់កំពូលដែលធ្វើឲ្យមនុស្សល្ងងល្ងងមួយចំនួនត្រជាសមួយចំនួនចិត្តស្រាលមួយចំនួនជឿព្រោះវាតំណងប្រកបមើលនឹងភ្នែកបកគាត់ទៅវាដូចអញ្ចឹងដែរអញ្ចឹងបានថាយើងកុំងាយជឿគេគ្រប់យ៉ាងទាំងអស់ប្រមូលព័ត៌មានពីសងខាងមកឬក៏គ្រប់ជុំជ្រោយមកបើយើងងាយជឿគេអាចអន្តរាយអាចបាត់បង់ឱកាស អាចខុសចំពោះមនុស្សយើងងាយជឿគេនឹងអ្នកចាក់រុកនឹងមើងងាយយើងតែក្បាលអ្នកនេះស្រួលចាក់រុកបានអ្នកនឹងល្ងងគ្រាន់តែប៉ុណ្ណឹងជឿអញគ្រាន់តែរៀបរឹកពីធ្វើកំប្រូនតិចជឿអញអញ្ចឹងគេមើលងាយមើលស្រាលលើក្បាលរបស់យើងព្រោះងាយជឿគេហើយមួយទៀតវាអយុត្តិធម៌ទៅដល់